ប្រជាពលរដ្ឋតំណាងមេគ្រួសារជាង600នាក់ក្នុងភូមិខ្នាយរមៀសនិងភូមិបឹងខ្នាឃុំបឹងខ្នាស្រុកបកានខេត្តពោធិ៍សាត់បានមកចូលរួមស្ដាប់ការផ្សព្វផ្សាយនិងប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធរៀបចំឡើងដោយមន្ត្រីរៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តនាព្រឹកថ្ងៃទី15ខែមករាឆ្នាំ2019នៅវត្តខ្នាយរមៀសបន្ទាប់ពីលោកជាសុជាតិអភិបាលរងនៃគណៈអភិបាលស្រុកបកានបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនិងមន្ត្រីមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តដែលបានយកភូមិខ្នាយរមៀសនិងភូមិបឹងខ្នាឃុំបឹងខ្នាប្រជុំផ្សព្វផ្សាយប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនដល់បងប្អូនប្រជាពលរដ្ឋទាំងដីលំនៅឋាននិងទាំងដីកសិកម្មលោកបានថ្លែងថាការចុះបញ្ជីដីធ្លីនេះមានសារៈសំខាន់ណាស់សម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋជាម្ចាស់ដីដើម្បីទទួលបានបានកម្មសិទ្ធិមួយស្របច្បាប់ងាយស្រួលយកទៅប្រើប្រាស់គ្មានការភ័យខ្លាចនិងព្រួយបារម្ភដើម្បីឲ្យមន្ត្រីជំនាញអនុវត្តទៅប្រកបដោយរលូននិងទទួលបានលទ្ធផលល្អនោះក្នុងនាមអាជ្ញាធរស្រុកលោកបានសំណូមពរដល់រដ្ឋអំណាចភូមិលោកប្រធានចារដែលបានធ្វើការបណ្ដុំបណ្ដារួចមកហើយនិងប្រជាពលរដ្ឋស្ថិតនៅក្នុងតំបន់កោដៅត្រូវចូលរួមសហការឲ្យបានគ្រប់ដំណាក់កាលទាំង5ក្នុងការចងអល់បង្ហាញបោះបង្គោលកំណត់ព្រំដីរបស់ខ្លួនឲ្យបានត្រឹមត្រូវបើមានករណីវិវាទព្រំដីបន្តិចបន្តួចរួបរមសាមគ្គីគ្នាដោះស្រាយដោយសន្តិវិធីកុំឲ្យរឿងតូចคล้ายទៅជារឿងធំនាំឲ្យខាត់បងថាវិការនិងពេលវេលាលោកលីមប៊ុនរឿនប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំឡងនិងសុរិយោដីខេត្តបានជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិទាំងពីរដែលមាន600គ្រួសារមានផ្ទៃដីជាង300ហិកតាទាំងផ្ទៃដីកសិកម្មនិងដីលំនៅឋានដែលត្រូវបានមន្ត្រីជំនាញធ្វើការវាស់វែងនិងចុះបញ្ជីដីធ្លីនោះសុំឲ្យម្ចាស់ក្បាលដីនិងអ្នកពាក់ព័ន្ធចូលរួមបោះបង្គោលព្រំដីនិងត្រៀមរៀបចំនៅរាល់ឯកសារដែលមានការពាក់ព័ន្ធដូចជាអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសម្បត្តិកំណើតនិងបែងចែកដីនោះឲ្យបានច្បាស់លាស់ដើម្បីងាយស្រួលក្នុងការវាស់វែងនិងចេញបានកម្មសិទ្ធិជូនលោកបានលើកឡើងទៀតថាអាជ្ញាធរនៃភូមិនីមួយៗត្រូវគិតអំពីដីចំណីផ្លូវច្រកចេញចូលបឹងបួរប្រឡាយស្ទឹងអូរបើមានករណីវិវាទត្រូវរួមគ្នាដោះស្រាយឲ្យបានត្រឹមត្រូវបង្ការការពារនៅពេលខាងមុខមានការអភិវឌ្ឍកុំឲ្យមានការប៉ះពាល់ព្រោះថាកន្លងមកនេះឃើញមានសំឡងជាច្រើនបានសង់រំលោភបំពានមកលើចំណីផ្លូវស្ទឹងនិងច្រកចេញចូលជាផលវិបាកមួយនៅពេលមានហានិភ័យហេតុនេះសូមឲ្យអាជ្ញាធរដែនដីចាស់ព្រឹទ្ធាចារ្យនិងប្រជាពលរដ្ឋរួមគ្នាគិតគូរពីពេលនេះទៅទើបយើងកាត់បន្ថយការទំនាស់ដីធ្លីនិងធ្វើឲ្យការវាស់វែងបានឆាប់រហ័សដើម្បីបន្តទៅភូមិផ្សេងៗទៀតលោកបានជម្រាបជូនថាការវាស់វែងដែលអាចដំណើរការទៅបានកត្តាដែលសំខាន់នោះតើតែមានការចូលរួមអនុវត្តទាំងអស់គ្នាពិសេសពីសំណាក់បងប្អូនជាម្ចាស់ដីនិងអ្នកពាក់ព័ន្ធផ្ទាល់តែម្ដងព្រោះថាគោលនយោបាយដីធ្លីនៅក្នុងប្រទេសកម្ពុជានិយាយរួមដោយឡែកនៅក្នុងខេត្តពោធិ៍សាត់ត្រូវបានប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងមានក្រសួងរៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីជាសេនាធិការបានយកចិត្តទុកដាក់និងគិតគូរបំផុតដល់ប្រជាពលរដ្ឋក្នុងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគ្រប់រាជធានីខេត្តដើម្បីបានកាន់កាប់ភាពស្របច្បាប់ច្បាស់លាស់ត្រឹមត្រូវនិងបង្កភាពងាយស្រួលដល់ការគ្រប់គ្រងដីការបែងចែកដីនិងការប្រើប្រាស់ដីចាប់ពីពេលនេះនិងទៅថ្ងៃអនាគត។